ជីវិតនឹងបានគុំពោះប្រសើរមិនប្រសើរនៅលើចិត្តរបស់យើងបើចិត្តរបស់យើងស្រស់ស្រាយជ្រះថ្លាធ្វើអីក៏បានហើយរហបានច្រើនក៏សុបាយតាមច្រើនបានតិចក៏តាមនឹងអត់សូវកើតទុកណាប៉ុន្តែបើយើងអត់មានបញ្ញាមួម៉ៅអារហច្រើនក៏មួម៉ៅអារហបានតិចក៏មួម៉ៅចឹងក៏ណាអញ្ចឹងដើម្បីឲ្យជីវិតគ្រួសារនឹងបានល្អអត់សូវមានបញ្ហាក្នុងតំណាក់តំណងហើយបើកូនកើតមកក៏កូនល្អពីអ្នកព្យាយាមកាត់អីដែលមិនល្អចេញពីក្នុងខ្លួនក៏ណាណាដំបូងអញ្ចឹងនៅស្រឡាញ់គ្នាអញ្ចឹងស្អីក៏ល្អដែរបើដល់ពេលយូរទៅអាមិនពេញចិត្តហ្នឹងវាចាប់ដើមដុះមកអញទាស់ចិត្តជាមួយគាត់អញ្ចេះជាមួយប្រពន្ធចុះទៅយូររៀងអាក់អន់សពន្ធអញ្ចឹងណាកូនណាអញ្ចឹងវាយ៉ាងហើយគឺយើងត្រូវមានសេចក្តីអត់ធន់នៅក្នុងធម៌ដែលនាំឲ្យបានសុខជាដរាបទៅឬក៏យើងហៅថាត្រៃកោដធម៌ធម៌ដល់កំពូលទាំង3ហ្នឹងមួយយើងថ្ងៃហ្នឹងវាយថ្ងៃដឹកដៃកូនកន្លោះកូនមកគេមិនវាយវាយឈ្មោះហ៎បើនិយាយពីគោះហ្នឹងវាដឹកដៃមកគេគោះឈ្មោះឬសម្លេងយ៉ាងត្រាំប្រែមកវិញថាការឲ្យទ្រាំទៅទ្រាំអត់តាំងឡងអានេះមកឲ្យនិយមដៃឯងមកឲ្យនិយមម្នៃទេបានថាគួយវាត្រូវនឹងធម៌ថាធម្មតាដល់ពេលមានតំណាក់តំណងអញ្ចឹងវារឿងវាហើយវានេះវានោះហ៎កូនណាអឺហើយបើម៉ែឪជាដូនជីតាយើងគាត់ធំមកបាននៅមួយគ្នាបើក្មេងក្រោយនេះរៀងឈុំអាឆាំងតិចសម័យក្រោយអញ្ចឹងកូនរៀងទ្រាំណាអត់ធន់ហើយនឹងមួយទៀតឲ្យមានភាពស្មោះត្រង់នឹងគ្នាសច្ចៈដំបូងឡើយខន្តីទី2ឲ្យមានសច្ចៈស្មោះត្រង់កុំឲ្យវាវេណាកូនណាដើម្បីបានសុខនឹងអត់ស្មោះត្រង់នឹងមិនបានទេហើយនឹងទី3កូនកតញ្ញូកូនចេះដឹងម៉ែដឹងឪដងបងអូនបងហើយមួយទៀតចេះដឹងមើលឃើញស្វាមីនឹងល្អមើលឃើញភរិយានឹងល្អកុំឲ្យដល់ពេលខឹងឃើញតែអាក្រក់អាក្រក់ហ្នឹងហើយហើយនិយាយតែអាក្រក់អាក្រក់អាល្អក៏ទៅអាក្រក់អស់ហើយតែពេលយើងខឹងហ្នឹងក៏ណាអញ្ចឹងពាក្យថាកតញ្ញូប្រែមកវិញថាដឹងថាគេល្អដឹងថាគេមានចំណុចល្អពួកគាត់មានចំណុចមិនល្អថា2 3ប៉ុន្តែគាត់មានអាល្អនោះ7 8អញ្ចឹងហើយភរិយាមានចំណុចមិនល្អ1 2ប៉ុន្តែគាត់ល្អ7 8ឬក៏ថាមួយខែហ្នឹងគាត់ល្អ28ថ្ងៃឯងប៉ុន្តែ2ថ្ងៃនោះវាមួម៉ៅទៅអញ្ចឹងណាអញ្ចឹងយើងឲ្យចេះមើលឃើញអូគាត់ល្អមកគូខាយតបគាត់មិនល្អបន្តិចមួយហ្នឹងឯងអញ្ចឹងពេលយើងឃើញគេល្អយើងហៀងក្រាបតិចឯងចិត្តយើងវាមិនសូវខឹងខ្លាំងណាហ្នឹងហើយដាក់មានអ្នកចុះ
ដែលកុំឲ្យប្រកាន់អញត្រូវអញខ្លាំងអញនិយាយអីក៏ត្រូវអានឹងអត់បានសក់ទេគាត់ណាជូនពរជូនបនជូនសរសើរឲ្យបានស្អីសក់ចម្រើនអនុមោទនា